ួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកនាងមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះក្រោមចំណងជើងថារៀនពីរបៀបរក្សាតុល្យភាពនៅក្នុងជីវិតរបស់អ្នកព្រះគម្ពីរទំនុកដំកើងជំពូក104ខ19ព្រះអង្គបានតម្រូវព្រះច័ន្ទទុកសម្រាប់ជាទីកំណត់រដូវចំណែកព្រះអាទិត្យក៏ដឹងពេលដែលត្រូវលិចដែរព្រះគម្ពីរទំនុកដំកើងជំពូក104ខ19ព្រះមិនអ្នកស្ដាប់ជាទីមេត្រីផែនដីនេះវិលជាកន្លងរៀងពងក្រពើជំនួសព្រះអាទិត្យនៅក្នុងចំនួនថ្ងៃ365ថ្ងៃលោកអ៊ីសាក់ញូតុនបានដាក់និយមន័យកម្លាំងនេះនៅក្នុងច្បាប់ទំនាញផែនដីរបស់គាត់ថាកម្លាំងទំនាញផែនដីគឺជាកម្លាំងមួយដែលមានសមាមាត្រទៅនឹងដុំម៉ាស់ដ៏ធំចំនួន2គឺជាផែនដីនិងព្រះច័ន្ទហើយចម្ងាយរវាងដុំម៉ាស់ទាំងពីរនេះក៏មានសមាមាត្រស្មើគ្នាផងដែរចក្រវាឡទាំងមូលបានស្ថិតនៅក្នុងភាពចុះសម្រុងនឹងគ្នាដោយសារតែប្រព័ន្ធដ៏ស្មុគស្មាញនៃតុល្យភាពនិងសម្ពាធពិតណាស់តុល្យភាពគឺជាកត្តាដែលនាំឲ្យមានលំនឹងនៅក្នុងចក្រវាឡព្រោះវាជាប្រព័ន្ធមួយដ៏ស្មុគស្មាញនៃកម្លាំងដែលទប់ទល់នឹងកម្លាំងផ្សេងទៀតហើយបង្កើតឲ្យមានភាពចុះសម្រុងរដូវកាលបង្កើតឲ្យមានធាតុអាកាសមួយដែលមានលំនឹងជាធាតុអាកាសដែលមានលំនឹងនោះហើយដែលផ្ដល់ឲ្យយើងមានការផ្លាស់ប្ដូរគ្រប់គ្រាន់នៅក្នុងបរិយាកាសដើម្បីបន្ថែមរសជាតិជីវិតដល់ការរស់នៅប្រចាំថ្ងៃរបស់យើងទីណាដែលមានអតុល្យភាពទីនោះក៏មានទំនោរទៅរកផ្នែកមួយខ្លាំងផ្នែកមួយខ្សោយផងដែរហើយការនេះបង្កើតឲ្យមានភាពដដែលដដែលការផ្លាស់ប្ដូរនៅក្នុងរដូវកាលរបស់យើងវាប្រៀបបីដូចជានាឡិកាប៉ោលដ៏ធំមួយដែលយួរបង្កើតចេញជាវដ្តរដូវស្លឹកឈើលាស់រដូវក្តៅរដូវស្លឹកឈើជ្រុះនិងរដូវរងាចិត្តវិទូប្រាប់យើងថារាល់បរិយាកាសដែលមិនផ្លាស់ប្ដូរបង្កើតឲ្យមានអារម្មណ៍ធុញទ្រាន់និងអារម្មណ៍អន់ទះអន់តែងព្រះមេអ្នកស្ដាប់ជាទីស្រឡាញ់ព្រះជាម្ចាស់បានជ្រាបថាមនុស្សជាតិដែលជាសត្តនិកររបស់ទ្រង់ត្រូវការនៅបរិយាកាសមួយដែលមានតុល្យភាពរួមទាំងការផ្លាស់ប្ដូរនៅក្នុងរដូវកាលផងដែរប៉ុន្តែតុល្យភាពក៏មានភាពសំខាន់នៅក្នុងជីវិតរបស់យើងដូចជាវាមានភាពចាំបាច់នៅក្នុងធម្មជាតិផងដែរត្បិតតុល្យភាពគឺជាផ្លូវដ៏សំខាន់ឆ្ពោះទៅរកជីវិតដ៏រីករាយនិងមានន័យគ្រប់ពេលដែលអ្នកលែងមានតុល្យភាពនោះរបៀបរស់នៅរបស់អ្នកនឹងផ្អៀងទៅម្ខាងហើយវានឹងបង្កឲ្យមានបញ្ហាជាច្រើនកើតឡើងប៉ុន្តែយើងក៏ត្រូវយល់ផងដែរថាតុល្យភាពមិនមែនជារឿងងាយស្រួលក្នុងការរក្សាបាននោះឡើយត្បិតវាងាយស្រួលជាងក្នុងការជ្រុលទៅរកផ្នែកណាមួយនៃជីវិតជាជាងប្រើប្រាស់ការប្រុងប្រយ័ត្នដើម្បីថែរក្សាតុល្យភាពនេះជាហេតុនាំឲ្យមានភាពជ្រុលនិយមឬទំនោរកើតមានឡើងដើម្បីសម្របទៅតាមទំនោរនោះយើងក៏បដិសេធរបៀបរស់នៅតាមទំនៀមទម្លាប់ហើយក៏ឆាប់ស្រវាចាប់យកភាពនិយមថ្មីថ្មីដែលយើងគិតថាជារឿងដ៏រំភើបដោយមិនបានយល់ថាការមានលក្ខណៈប្លែកប្លែកមិនសុទ្ធតែជារឿងល្អប្រសើរនោះឡើយលោក C.S. Lewis បានមានប្រសាសន៍យ៉ាងល្អថាជានិច្ចកាលកំហុសឆ្គងចូលមកក្នុងពិភពលោកជាគូជាគូគឺគូនៃភាពផ្ទុយគ្នាភាពជ្រុលនិយមមួយអាក្រក់ទាំងមិនបានដឹងខ្លួនថាយើងត្រូវបានទាញទៅរកភាពជ្រុលនិយមមួយទៀតនោះឡើយ
តើលោកអ្នកធ្លាប់កត់សម្គាល់ដែរឬទេថាមានមនុស្សតិចតួចណាស់ដែលបើកឡានចំតាមល្បឿនកំណត់ឬតាមគន្លងផ្លូវមនុស្សភាគច្រើនបើកឡានបើមិនលើស10គីឡូម៉ែត្រក្នុង1ម៉ោងក៏បើកក្រោមល្បឿនកំណត់15គីឡូម៉ែត្រក្នុង1ម៉ោងផងដែរថាតើអ្នកត្រូវរសារតុល្យភាពនៅក្នុងពិភពលោកមួយដែលពេញដោយភាពជ្រុលនិយមបានដោយរបៀបណាទៅសូមកត់សម្គាល់ថាគោលការណ៍នៃតុល្យភាពលើកឡើងអំពីចំណុចមួយដែលស្ថិតនៅចន្លោះភាពជ្រុលនិយមចំនួន2វចនានុក្រម Webster កំណត់និយមន័យកំណត់អត្ថន័យតុល្យភាពថានាំមកនូវទម្ងន់ឬសភាពស្មើគ្នាតុល្យភាពជួយធ្វើឲ្យយើងមើលឃើញយ៉ាងច្បាស់អំពីភាពជ្រុលនិយមនៃជីវិតមនុស្សម្នាក់ដែលបានដាក់សេចក្តីជំនឿរបស់ខ្លួនទៅលើព្រះជាម្ចាស់មាននូវធាតុសំខាន់ទី3ចំពោះជីវិតរបស់គាត់ដែលនាំឲ្យជីវិតគាត់មានរឿងត្រីកោណហើយការនេះអនុញ្ញាតឲ្យអ្នកមើលទៅកាន់ជីវិតនៅក្នុងទិដ្ឋភាពមួយខុសពីមុនព្រះគម្ពីរចែងថាបើមនុស្សម្នាក់ស្ថិតនៅក្នុងព្រះគ្រីស្ទគាត់ក្លាយជាមនុស្សថ្មីនាលិកាប៉ោលយោចុះយោឡើងចេញពីចំណុចធេមួយប៉ុន្តែបើគ្មានចំណុចធេមួយនោះទេនាឡិកាប៉ោលនោះនឹងគ្មានប្រយោជន៍ឬគ្មានបំណងសោះឡើយអស់អ្នកណាដែលចេះរក្សាតុល្យភាពគឺជាអ្នកដែលមិនស្រូបទាញចេញពីភាពជ្រុលនិយមមួយទៅភាពជ្រុលនិយមមួយទៀតដូចជានាឡិកាប៉ោលដែលយូរនោះឡើយប៉ុន្តែគាត់មានចំណុចធេមួយដែលជាបទដ្ឋានដាច់ខាតមួយដែលគាត់អាចយកមកវិតម្លៃឬភាពជ្រុលនិយមនៅក្នុងជីវិតរបស់គាត់ព្រៃមនស្សស្ដាប់ជាទីស្រឡាញ់ជំនឿលើព្រះម្ចាស់ផ្ដល់នូវតុល្យភាពដែលជាហេតុផលនឹងគោលបំណងចំពោះជីវិតគេនៅលើផែនដីនៅក្នុងសម័យរបស់យើងមនុស្សជាច្រើនមានពេញដោយអារម្មណ៍ពិរុទ្ធអារម្មណ៍អន្ទះអន្ទែងនិងអារម្មណ៍ថប់ប្រមល់ដោយសារតែពួកគេមិនដែលរកឃើញអារម្មណ៍នឹងនោស្ថិរភាពចេញពីប្រវត្តិមានរបស់ព្រះអង្គសោះឡើយនៅពេលដែលអ្នកមានជំនឿដូចជាយុទ្ធការនោះភាពច្របូកច្របល់និងបញ្ហានៃជីវិតនឹងមិនអាចអូសទាញអ្នកទៅណាបានឡើយព្រះជាម្ចាស់គឺជាប្រភពតែមួយគត់ដែលប្រទានឲ្យអ្នកមានហេតុផលនិងគោលបំណងចំពោះការរស់នៅក្នុងពិភពលោកដែលកំពុងតែជ្រួលច្របល់មួយនេះសូមអរគុណសូមព្រះប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមនៅក្នុងព្រះគម្ពីរយោបជំពូក38ពីខទី1ដល់ខទី41អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org